សួរចិត្តដៃជំនុំសុំសូមជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលនៅទីនេះតាមគេឋានបាទនៅពេលនេះសូមពុកម៉ែបងប្អូនទាំងអស់គ្នារីករាយជាមួយខ្ញុំបានមួយបទទៀតដូចតទៅបាទសូមអរគុណបងប្អូនសួស្ដីដែរនៅពេលនេះសូមពុកម៉ែបងប្អូនទាំងអស់គ្នារីករាយជាមួយខ្ញុំបានមួយបទទៀតដូចតទៅបាទសូមអរគុណអ្ហ៎
បាទអរគុណច្រើនបាទសម្រាប់ការប្រសិទ្ធដៃបាទជម្រាបសួរតារាចម្រៀងវ័យតូចអាយុតូចចាបាទមាតក៏តូចវ័យតូចអាយុតិចមានកតោចាតូចនេះគឺលក្ខណៈតូចមួយកំភ្លែតូចមួយសែនចាមើលសុំឈរចិត្តតិចមើលបែកយូរហើយនេះមើលឈរចិត្តតិចមើលឥឡូវចេះមើលសុភាពចាថៃថៃឈរចិត្តស្បែកជើងមីងធីតាទៀតលះលះឲ្យគ្នាតិចថតទេអរេថៃចង់ចង់លើកកម្ពស់ហ៎ចង់ខ្ពស់អត់ចង់មីងធីតាមានច្រើនមីងធីតាខ្លួនឯងត្រូវពាក់ស្បែកជើងដូចមីងណាបើកណ្ដឹងចង់ដែរមីងគាត់ចំណាញខាងហ្នឹងហើយលេងហ្នឹងដូចខ្លីពីទឹកអ្ហ៎ឥឡូវឥឡូវសួរឥឡូវមីងសួរមីងតាមត្រង់មីងមីងស្បែកជើងកម្ពស់ប៉ុន្មានចាមីងបែកជើងមីងក្បែងប៉ុន្មានមីងសួរមើលស្បែកជើងមីងកម្ពស់ប៉ុន្មានមីងពីទឹកក៏3ម៉ែត្រនេះឆ្លើយថាម៉េចដល់ពេលក្មួយសិនឥឡូវខ្លួនឯងអត់ទេដល់វាក់ថៃបាយខ្លួនឯងគ្រាន់តែឃើញស្បែកជើងក៏ខ្លួនឯងដឹងដែរមីងប្រាប់ស្បែកជើងបើមីងមកថាអីតែមកទឹកតែមីងពីទឹកមែនពីទឹកឯងកូនស្ទើរស្ទើរស្ទើរពីទឹកអីតតកែងពីលើទៀតតពងពីក្នុងទៀតហើយចុះស្បែកជើងថៃមានតហើយមានតអត់ចោលបងសេនណាជើងសេនណាតែតែមកហ្នឹងឥឡូវថៃមើបងប្អូនពូមីងមកមើច្រើនណាស់បាទហើយគាត់ខ្សឹបសួរមីងពីក្រុមឆាកមកសួរថាអញ្ចេះពេជ្រថៃមានលូតកពស់អត់លូតលូតលូតឥឡូវដៃមើកបែងមកឡើងប្រហែលផឹងហើយប្រហែលដៃមកដូចម៉ែតផងហ្នឹងឥឡូវគាត់ថាសម័យថៃគាត់ថាសម័យមើសម័យថាធំបានពីកន្លះបងខ្ញុំវងវិញហ៎គេពូអាលូតកន្លែងណាឥឡូវសួរលូតកន្លែងសង្ស័យលូតធ្វើពីកន្លះហ្នឹងបងអត់ទេឥឡូវមីងវងវិញហ៎ឥឡូវមីងវងហើយមីងធីតាវងតោះឥឡូវចាំឲ្យមីងធីតាវងខ្ញុំវងពីលើទៅក្រុមឯក្រុមទៅលើបងអត់ទេឥឡូវត្រូវបែរមកត្រូវមីងមកឲ្យឈរដាក់ដាក់ត្រង់ឈរត្រង់ជើងឲ្យស្មើគ្នាអត់ទំជើងធ្វើស៊ីបិចថៃមួយមើលហីមកចាំវងឲ្យត្រឹមត្រូវវងត្រឹមត្រូវពីចាំអេចុះស្ងៀមអ3ចាំដល់ហើយបងប្អូនអើយអូយកដុំឆែ4លូតកន្លែងណាឥឡូវចង់ដឹងកន្លែងលូតនេះអឺ5អេមិនប្រឡងអញ្ចឹងបាត់មួយចាំហីអូខេអូបាត់ចាំហ្មង5កូនតោះរៀងលូតទៅលូតទៅលូតអ6 7អូ8ចាំកន្លះបងបាទបាទ8ចាំតែអរគុណច្រើនណាស់ឥឡូវជូនបាទអ៊ីស្តានជូនទៅដល់ថៃរសជាតិអកលេនកដៃទូចគ្នាបោកអត់កើតទេប៉ុន្តែមិញលក់ស្រែចូលបាសំតាមុខនេះហើយចង់សួនតិចដឹងលក់ស្រែប្រហែលហិកតាអូឲ្យខ្ញុំមើលតិចអ្ហ៎កន្លែងមើលឃើញអត់ហាមើលតែអរគុណបាទខ្ញុំមកយល់ខ្ញុំឲ្យមិញចាអរគុណច្រើនបាទរសជាតិកូលេនញ៉ាំណាស់បាទរសជាតិញ៉ាញ់តែម្ដងភ្លក់សិនទូបានខ្ញុំសូមភ្លក់មុននេះបាទពូមីងកូនសំជើញបាទចាសំជើញក្មួយដៃដូចអ៊ីជីតាន់ធំជាងដៃទៀតនោះគ្នាបើកាន់ក្បាលមីក្រូផងកាន់អ៊ីជីតាន់ផងកាន់ឲ្យដូចតែផ្កាប់មុខអញ្ចឹងតើមានអ្នកជួយកាន់ក្បាលមីក្រូបើកាន់ទាំងពីរអាចសុញកពស់វិញអរគុណអរគុណថៃមិនដែររសជាតិជាកោស្រូណាពួយអូដឹងតែឆ្ងាញ់ហីតែប៉ុណ្ណេះអូយស្រួលស្រួលអរគុណច្រើនហើយជូនផ្ដាច់មុខម្ដងហ្នឹងអរគុណបងប្អូនដែលបានរីករាយជាមួយនឹងវត្តមានរបស់ថៃនៅវគ្គក្រោយជាបន្តទៀតសម្រាប់ពេលនេះពីកម្មវិធីរបស់យើងអនុញ្ញាតសម្រាប់បន្តិចសិន